ហោះទៅអូបងវាដល់ប្អូនវាកំពុងជួបជុំគ្នាវិញហើយតែអាអូនលខ្មៅដោយសារប្រភេទដីស្រុកស្រែអីកាន់ទៅកុំមើលភ្លើងខូចភ្នែកគាត់ចប់គេវាចេះស៊ីអត់ហ្នឹងវិញម៉ែវាដាក់ទលៀងដាក់ខ្លៅមកអូដាក់ជូតមាត់មកជួយវាអោណាមកមកមកកូនឯកូនអូខាង